កណ្ដាលជាបឋមខ្ញុំកណ្ដាលអាត្មាភាពអវិខេពោខមុនលឿមសូមលំអត់លំអនកាយនមស្ការក្រាបថ្វាយបង្គំចំពោះគុណប្រតនត្រៃទាំង3មានព្រះពុទ្ធព្រះធម៌និងព្រះសង្ឃដោយសេចក្តីគោរពជ្រះថ្លាយ៉ាងក្រៃលែងសូមនមស្ការក្រាបថ្វាយបង្គំសម្តេចព្រះសង្ឃរាជទាំង2គណៈនៃព្រះរាជអាណាចក្រកម្ពុជាដោយសេចក្តីគោរពនមស្ការក្រាបថ្វាយបង្គំប្រកាសនាគុណម្ចាស់ព្រះធរានុធិរៈគ្រប់ព្រះអង្គដែលព្រះអង្គកំពុងនៅគង់នៅគ្រប់អារាមដ្ឋានទាំងអស់ដោយសេចក្តីគោរពជ្រះថ្លាមួយលើក៏សូមធ្វើសេចក្តីរាប់អានចម្រើនពរដល់ញាតិញោមបងប្អូនស្រីប្រុសសាសនិកជនទាំងអស់ដែលកំពុងទៅតាមដានស្ដាប់នៅកម្មវិធីពោជ័យជីវិតជាទីរាប់អានថ្ងៃនេះគឺថ្ងៃសុក្រ12កើតខែចេឆ្នាំកុលឯកស័កពុទ្ធសករាជ2562ដែលត្រូវ63ដែលត្រូវនឹងថ្ងៃទី14ខែមិថុនាឆ្នាំ2019កម្មវិធីពោជ័យជីវិតរបស់យើងក៏បានវិលត្រឡប់ដូចសពមួយដងហើយដែលយើងធ្វើការផ្សាយជារៀងរាល់ម៉ោង7ម៉ោង8យប់នៅ7ស្ថានីយ៍វិទ្យុទាំង7យើងមានទី1 Fresh FM 87.7 MHz ភ្នំពេញទី2 One FM 91 MHz កំពង់ចាមទី3ទន្លេ FM 102.5 MHz សៀមរាបទី4សុខា FM 89.3 MHz តាកែវទី5សិតផលី FM 103 MHz កំពតទី6អម TV FM 93.7 MHz ត្បូងឃ្មុំនិងទី7 Intel FM 93.7 MHz ខេត្តបន្ទាយមានជ័យក្រៅតែអំពីវិទ្យុទាំង7ស្ថានីយ៍នេះយើងក៏ធ្វើការ live បន្តបន្តតាមបណ្ដាញសង្គមផងដែរមានទាំង page ហើយនិង YouTube ខ្ញុំកណាអាត្មាភាពប្រើពាក្យថាបណ្ដាញសង្គមមិនដឹងថាពាក្យហ្នឹងវាត្រឹមត្រូវទាំងស្រុងឬក៏មិនដែរទេបើមានទេទៅយកពាក្យហ្នឹងមកគិតសារថ្មីដោយវាអត់ទាន់គ្រប់ជ្រុងជ្រោយវានៅដូចជាយើងទាញតែមួយផ្នែកមួយមកប្រើទេដែលយើងប្រើពាក្យថាតាមបណ្ដាញសង្គមមានទាំង Facebook ហើយនិង YouTube នេះព្រោះពាក្យថាបណ្ដាញសង្គមកន្លែងនេះវាអាចមកជាពាក្យថា social network ឬក៏ social media social ហ្នឹងវាសង្គមពាក្យហ្នឹងណាហើយដល់ពេលអា network ហ្នឹងវាជាបណ្ដាញឬក៏វា media វាលក្ខណៈថាប្រព័ន្ធអញ្ចឹងដែរតែគ្រាន់ថាពាក្យហ្នឹងវាជាមេយើងឧទាហរណ៍ថាវាជាមេអីមិនឧទាហរណ៍ដូចជាយើងនិយាយពាក្យថាស្វាយមួយម៉ាត់វាជាពាក្យមេជាពាក្យគោលមួយដែលកដោបជាប់នៃស្វាយនៃសារធាតុស្វាយទាំងអស់មានដូចថាផ្លែស្វាយស្លឹកស្វាយផ្កាស្វាយត្រួយស្វាយដើមស្វាយសំបកស្វាយអីជាដើមតែបើយើងកាន់ត្រឹមតែផ្លែស្វាយមួយម៉ាត់ហើយយើងយកពាក្យនឹងទៅប្រើថានេះគឺជាស្វាយតង់ស្រងវាអត់ត្រូវទៅទៀតវាជាផ្នែកមួយនៃស្វាយគឺផ្លែស្វាយ
ដល់ចុះបានខ្ញុំកាលណានអាភិបនឹងប្រើពាក្យថាបណ្ដាញសង្គមផ្សាយតាមបណ្ដាញសង្គមដល់ពេលយកមកគិតទៅចេះតែគិតថាឯពាក្យហ្នឹងដូចជាវាអត់គ្រប់គ្រាន់អាម៉េចទេព្រោះពាក្យបច្ចេកទេសរបស់គេហើយការប្រែហ្នឹងវាអត់ទលំទលាយអត់ទលំទលាយដោយខ្ញុំកាលណានអាភិបចាំបានត្រួសត្រាយពេលដែលរៀននៅដូចជាមិនដឹងថាមុខវិជ្ជាអីក៏នងឥឡូវចង់ភ្លេចអស់ហើយមុខវិជ្ជាដែលរៀននៅបញ្ញាសាស្ត្រហ្នឹងមានមុខវិជ្ជាមួយនឹងឯងលោកគ្រូនិយាយអំពី media ណានិយាយពី media និយាយពី network ណាដល់ពេលនិយាយពី media ឬ network ហ្នឹងឯងវាត្រូវចែកទៅ3-4ផ្នែកបនវា media មួយម៉ាត់ហ្នឹងវាត្រូវមានសាខារបស់វាទៅផ្សេងអញ្ចឹងអញ្ចឹងបានខ្ញុំកាលណានអាភិបចេះតែគិតថាពាក្យហ្នឹងយើងប្រើវានៅស្ទើហ៎បើយើងកំប្រែវិញយើងថាតាមប្រព័ន្ធមីឌីអីយើងទៅតាមមីឌីសង្គមអីហ្នឹងវាប្រើអញ្ចឹងវាប្រែពាក្យខ្លះយើងប្រែហ្នឹងវាយល់នៅអត់បានជាភាសាខ្មែរបើយើងប្រើជាភាសាគេនោះវាប្រើភាសាគេទៅក៏ទៅតាមភាសាគេអញ្ចឹងទៅវាអាចយល់នៅដល់ពេលប្រែទៅវាប្រែមិនជាសមរម្យអីអញ្ចឹងទៅដែរនឹងមិនចង់លើកឡើងរឿងអស់នឹងទេបើទាញមកខាងដើមអញ្ចឹងណាហ្នឹងហើយតាកតងនឹងបណ្ដាញសង្គមនឹងចូលមកដល់សាច់រឿងរបស់យើងវិញអ្វីដែលខ្ញុំកាលណាអាត្មាភាពចង់លើកឡើងនៅថ្ងៃនេះវាមិនទៅឆ្ងាយពីធัวវាមិនទៅឆ្ងាយពីសង្គមយើងទេញាតិញោមនិយមតាមដានស្ដាប់អីហ្នឹងគឺច្បាស់ជាដឹងរឿងហ្នឹងហើយថាខំមិនលឿមហ្នឹងទៅមិនឆ្ងាយពីរឿងហ្នឹងទេមិនអាចទៅឆ្ងាយកើតទៅទៀតញោមមិនអាចទៅឆ្ងាយកើតទៅទៀតដូចនៅក្នុងសំណេរមួយរបស់ប៊ុនច័ន្ទមលដែលគាត់សរសេរនៅក្នុងសភៅគុនយោបាយសភៅទី2របស់គាត់ណាទី1ចរិតខ្មែរទី2គុនយោបាយហើយសភៅទាំងពីរល្អនិយាយទៅសភៅអ្នកសេជំនាន់មុនគឺយើងយកមកអានទៅវាល្អមែនណាហ្នឹងហើយល្អមែនគាត់បានសរសេរថាអីបើសិនណាមានសួរនិពានមែនអីទៅបើថាស្លាប់ទៅគាត់នៅក្នុងគុនយោបាយណាគាត់សុំក្នុងសភៅគុនយោបាយណាគាត់មិនទៅទេគាត់មិនទៅទេថៃថាមិនទៅគាត់ថាអត់ដឹងទៅអាម៉េចអត់ដឹងទៅអាម៉េចបើមើលទៅប្រជាពលរដ្ឋយើងរបៀបនឹងទៅណារបៀបនឹងទៅហើយរបៀបនឹងទៅនឹងតើរបៀបណាថ្ងៃមុនខ្ញុំកាលណានស្មារតីបានឧទាហរណ៍ធរណិការបស់លោកអៅងិនផេនដែលថាសំបីតែស្ដោះទឹកមាត់សំបីតែស្ដោះទឹកមាត់ក៏អត់ចេះស្ដោះនោះនឹងមួយទៅណាដល់ពេលថ្ងៃនេះចង់ឧទាហរណ៍បញ្ហាមួយពីរទៀតនៅស្រុកយើងដែរពីរថ្ងៃ3ថ្ងៃនេះមានករណី2ឬ3ករណីដែលកើតឡើងនៅក្នុងស្រុកយើងហើយជាករណីដែលគួរឲ្យចាប់អារម្មណ៍ឲ្យភ្ញាក់ផ្អើលមែនទែនភ្ញាក់ផ្អើលមែនទែនខ្ញុំមើលមាននារីម្នាក់ស្ត្រីម្នាក់ជាកូនបំណុលជាកូនបំណុលអ្នកដែលខ្ចីលុយគេអ្នកជាពាក់លុយគេហើយម្ចាស់បំណុលមកទារលុយណាមកទារលុយរឿងហ្នឹងកើតឡើងនៅភ្នំពេញហ្នឹងមកទារលុយ
ដល់អញ្ចឹងទៅចូលមកក្នុងផ្ទះហ្នឹងគឺជាជែកគ្នាលេងនឹងតាមការរៀបរាប់របស់នារីណាដល់ចូលបន្ទប់ទឹកហើយបន្ទប់ទឹកនាងរៀងជាអៀតទៅជាពាក់លុយប្រហែល2 3ឆ្នាំតតគ្នាដល់យូរយូរទៅដល់អត់លុយសងបែកគំនិតបែកគំនិតអីក៏គិតថាយកតាំងតនឹងកាប់កាប់សម្រាប់នាងនៅក្នុងបន្ទប់ទឹកហ្នឹងម្ចាស់បំណុលហ្នឹងកូនបំណុលអ្នកកាប់ដល់ពេលគិតចុះគិតឡើងនាងរកវិធីសាស្ត្រផ្សេងទៀតថាក្រែងលោកកាប់មួយកបិតនោះវាអត់ងាប់អញ្ចឹងទៅបាននាងនឹងយកអីរកប្រើវិធីសាស្ត្រផ្សេងដល់បន្ទប់ទឹកវិជ្ជាហ្នឹងពេលដែលចាញ់មកនាងគឺអបកកពីក្រោយទៅយកដៃចុកចំោះបិទមាត់អីចឹងដើម្បីបដាច់ខ្យល់ក៏តុបរុញចូលទៅក្នុងអាងទឹកអីចឹងទៅនឹងបន្ទប់ទឹកហ្នឹងហើយនាងដាច់ខ្យល់នាងទន់ស្លាប់ចឹងទៅរោចង់ពេលទន់អស់ទៅចង់ដៃចង់ជើងចង់ចំោះទៅឲ្យស្លាប់ហើយយកទៅក្លាសេក្នុងទឹកកកក្នុងទូទឹកកកពេលដែលក្លាសេអាទូទឹកកកហ្នឹងវាមានសីតុណ្ហភាពខ្លាំងវាដកខ្លាំងអញ្ចឹងធ្វើឲ្យរឹងកកអញ្ចឹងនាងអាសាច់នាងអាសាច់ម្ចាស់បំណុលហ្នឹងចាញ់ហើយអាពីកកពីជើងមកមុនអញ្ចឹងទៅហើយអាសាច់ហ្នឹងមិនដឹងថាអាហើយធ្វើមកហូបអោយពួកអ្នកដែលទៅញ៉ាំព្រោះនាងបើកហាងនោះទេតាមើលទៅប្រហែលជាធ្វើមកហូបអោយពួកអ្នកចូលហាងចូលអីញ៉ាំនឹងឯងទេមើលទៅសាច់ហ្នឹងព្រោះនាងតបីនាងឆ្លើយថាគឺចប់ថងយុទ្ធរបស់ចើតែដូចមិនសើទុចិត្តទេហ៊ានសម្លាប់ដល់មនុស្សហើយបានសាច់ចំណាញ់ផងមិនបាច់ទៅទិញសាច់គេអញ្ចឹងអាំងខ្លះស្ងោខ្លះទៅអ្នកដែលធ្លាប់ទៅហាងនាងក៏ពុំអង្គុយក្អួតដែរមើលទៅបានសាច់មនុស្សឆៃបានសាច់មនុស្សញ៉ាំរហូតនាងបេះសាច់នឹងម្ដងតិចម្ដងតិចម្ដងតិចអស់ចុងក្រោយនាងអាកកាត់អាកកព្រោះតែខ្លះសេទៅអត់មានឈាមទេនឹងរឿងមួយទៅតាមដំណងនៃការរៀបរាប់សាច់រឿងដែលនាងបានរៀបរាប់ណាហើយខ្ញុំកាត់ណាស់ស្មារតីនោះក៏ចង់បញ្ជាក់ទៅលើរឿងនឹងដែរថាហេតុយើងរកហេតុរកប្រភពថាហេតុអីបាននាងនឹងចិត្តសាហាវចិត្តខោខើហ៊ានធ្វើដល់ថ្នាក់នឹងឲ្យខ្លួនជានារីទៀតជាស្ត្រីបើតាមបងមួយនោះគាត់ថាគាត់បានមើលដើមរឿងអីនាងនោះដូចមានប្តីរហូតដល់ទៅប្រមាណ5 6ទៅទៀតវិញចាហើយដល់ពេលយើងយកមកគិតញាតិញោមសាកវិលតរោសំលេងអាត្មាដែលអាត្មាធ្លាប់លើកឡើងអំពីសាសនាហើយអ្នកទាំងអស់គ្នាជាទូទៅមើលងាយទៅលើសិល5ទៅលើសិល5ទៅលើសិក្ខាបទ5ហ្នឹងគឺថាមើលស្រាលមែនទេណាដូចជាអត់មានអារម្មណ៍ឬមានកម្លាំងណាមួយថាខំនាំគ្នាកាន់យកឬក៏ប្រនិបត្តិនៅសិក្ខាបទ5ហ្នឹងយក1 2 3ទៅតាមតែពេលវេលាដ៏សមគួរដែលខ្លួនអាចប្រព្រឹត្តអាចធ្វើទៅបានហ្នឹងដូចអត់ទេពេលដែលយើងទៅប្រាប់អាយុ
ពួកគាត់ប្រពន្ធហ្នឹងអាយុ20 30 40ឆ្នាំគាត់ថាមិនមែនជាពេលវេលាដែលគាត់ត្រូវស្ដាប់ធัวមិនមែនជាពេលវេលាដែលគាត់ត្រូវរៀនធัวជាពេលវេលាដែលគាត់ត្រូវសុបាយហឺហាអញ្ចឹងទៅវិញគាត់និយាយចឹងហើយនៅពេលដែលយើងជួបមនុស្សចាស់ 90% គាត់និយាយថាងនៅពេលដែលចាស់ទៅចូលវត្តស្ដាប់ធัวក៏មិនបានរៀនធัวក៏មិនចេះមិនចាំពេលដែលនៅក្មេងយើងប្រាប់គាត់គាត់ថាមិនមែនជាពេលវេលារបស់គាត់នឹងសម្រាប់ទៅរៀនធัวអាទេនៅពេលដែលគាត់ចាស់គាត់រអ៊ូប្រាប់យើងថាចាស់ហើយរៀនសូត្រវាមិនកើតស្ដាប់ធัวមិនចាំរៀនធัวវាមិនចេះវាទៅចុះវិញនឹងមកពីអីញាតិញោមសាក់មើលមកពីអីទៅឆែកប្រវត្តិរូបរបស់ពួកគាត់ទៅមើលអត្តសញ្ញាណប័ណ្ណឬក៏នឹងអត្តសញ្ញាណប័ណ្ណឬក៏សម្បត្តិបញ្ជាក់កំណើតអញ្ជីគ្រួសារនឹងដាក់បញ្ជាក់ថាគាត់ជាពុទ្ធសាសនិកគេនោះគឺសួរថាកាន់សាសនាអីណាកាន់ពុទ្ធសាសនាអញ្ចឹងគាត់ជាពុទ្ធសាសនិកជាពុទ្ធសាសនិកហើយចំពោះសិក្ខាបទ5ឬក៏សីល5ដែលខ្ញុំកណ្ដាលអាភិបថាគាត់មើលស្រាលគាត់មើលស្រាលចំពោះរឿងហ្នឹងញាតិញោមមើលទី1ទី2ទី3មកមើលបន្តបន្ទាប់មើលបើពួកគាត់ក្នុងនាមជាពុទ្ធសាសនិកដោយពិតប្រកបមែនគាត់យល់បានត្រឹមតែសីល5ដែលខ្ញុំកណ្ដាលអាភិបឧស្សាហ៍លើកឡើងដែលសាបជាហើយគាត់ប្រនិបត្តិយោ1យោ2ឬយោ3ឥឡូវយោមយោបានមួយណាយោមយោបានមួយណាក្នុងចំណោម5ហ្នឹងបាន2ទេអាចកាន់3បានទេអើបើកាន់3បានបោះចោល2សិនទៅយោ3អេបោះយោ3មិនបានអេយោបានតែ2អញ្ចឹងបោះ3ចោលសិនទៅក្នុងករណីពិសេសហេតុអីបើខ្ញុំកណ្ដាលថាភាពថាអញ្ចឹងអាចចំណុចទី1ហ្នឹងពិសេសណាស់ញោមអាចចំណុចទី1ហ្នឹងប៉ាណាតេប៉ាតាវេហ្នឹងវាពិសេសណាពិសេសរត់តែពិសេសទៀតសម្រាប់ថ្នាក់ដឹកនាំទូទាំងពិភពលោកហ្នឹងរាប់តាំងពីជំនាន់ព្រះមកក្នុងនាមដូចជាមនុស្សដូចជាគាត់អញ្ចឹងហើយយើងនិយាយពីរឿងអាទី1និយាយរឿងសម្លាប់ហ្នឹងហើយយើងមិនយើងនិយាយដល់ថាមិនថាសម្លាប់អាសត្វតូចតាចទេអាសត្វតូចតាចក៏សម្លាប់ដែរប៉ុន្តែយើងនិយាយអ្វីដែលការសម្លាប់ហ្នឹងគឺតកតងទៅលើរឿងមនុស្សរឿងអីនេះដូចដែលនាងសម្លាប់មនុស្សអញ្ចឹងមើលបាទតែវាចាំបាច់អីវាចាំបាច់អីថាត្រូវតែទៅសម្លាប់អញ្ចឹងគឺមិនចាំទេណាប៉ុន្តែដោយសារអ្នកទាំងអស់គ្នាហ្នឹងឬក៏មួយចំនួននោះឯងតែងតែមើលស្រាលតែងតែមើលសើសើមកលើសិក្ខាបទទី1សិក្ខាបទទី2ទី3អីចឹងទៅឃើញណាដល់មើលមើលលើស្រាលអត់ឲ្យតម្លៃកន្លែងហ្នឹងហើយចាប់ផ្ដើមនាំគ្នាប្រព្រឹត្តនាំគ្នាធ្វើរឿងហ្នឹងទៅនាំគ្នាធ្វើរឿងហ្នឹងខ្ញុំកណ្ដាលអាភិបឧទាហរណ៍បន្ថែមកន្លែងហ្នឹងរឿងមួយទៀតនឹងរឿងមិនរឿងសម្លាប់ក្នុងរូបភាពខាងក្រៅរឿងមួយទៀតតាមពិតទៅខ្ញុំកណ្ដាលអាភិបទៅមិនដឹងរឿងហ្នឹងប្រហែលឆ្នាំ 3-4 ឆ្នាំកន្លងមកហើយនៅពេលដែលដឹងជារឿងដែលយើងនឹកស្មានមិនដល់ញាតិញោមអត់មកនិយាយហ្នឹងគឺចង់និយាយថាអ្នកដែលនិយាយរឿងហ្នឹងប្រាប់ថាអ្នកដែលអ្នកស្និទ្ធស្នាលគាត់យល់ឲ្យប្រហែលអ្នកហ្នឹងគាត់អាចមានទុកលំបាកអីក្នុងចិត្តគាត់អាចនិយាយប្រាប់យើងបាននោះរហូតដល់ពេលមួយគាត់និយាយពីរឿងការយកកូនចាញ់
ការយកកូនចាញ់គេហៅថារំលូតកូនខ្ញុំកាលណាអាត្មាភាពពេលអង្គុយស្ដាប់ពួកគាត់ប្រមាណអ្នកសឹងតែអត់ជឿសឹងតែអត់ជឿគាត់យកតាមរបៀបបុរាណរបស់គាត់ទៅគាត់យកតាមរបៀបតរោពេទ្យរបស់គាត់ចឹងទៅនៅពេលដែលយើងស្ដាប់ភាសាហ្នឹងអាភាស្រ័យញញោមអាភាស្រ័យថ្មនិយាយចឹងណាសាកស្ដាប់ភាសាហ្នឹងមានន័យថាម៉េចដងភាសាដែលយើងស្ដាប់ទៅថាដូចជាមិនចាប់អារម្មណ៍ផងឥឡូវទៅយកកូនចាញ់ទៅអញហើយវាជ្រុលចេះជ្រុលចុះបានទេទៅយកកូនចាញ់សាមញ្ញសាមញ្ញពាក្យចឹងសាមញ្ញតែបើយើងនិយាយដល់ស៊ីជ្រៅថ្ងៃមុនខ្ញុំកាត់ណាស់មកភាពថាវិបដិសរ័យក្នុងការសម្លាប់សត្វដោយមិនដឹងដោយមិនដឹងថានឹងជាបាបកម្មនឹងជាអីអីចឹងទៅណាសាមញ្ញប៉ុន្តែនៅពេលដែលយើងចាប់ផ្ដើមប្រើភាសាមួយថាស្អីទៅអាការយកកូនចាញ់ហ្នឹងបោសិនហ្នឹងហ្នឹងហើយរីបនអបនសិនអបនហ្នឹងហើយដូចអញ្ចឹងហើយអង់គ្លេសបំភ្លេចពាក្យហ្នឹងហើយធ្លាប់ធ្វើបទបង្ហាញពាក្យហ្នឹងម្ដងនៅបញ្ញាសាស្ត្រអ្នកញោមសម័យគិតថាថ្មីបើយើងប្រែពាក្យហ្នឹងមានន័យថាម៉េចយកកូនចាញ់ណាយើងយកពាក្យសម្រាយមួយដែលនិយាយដើម្បីឲ្យទាំងអស់គ្នាងាយស្ដាប់ថាពភាសាគ្នាឥឡូវយើងបានជជ្រុលឡើងតោះទៅរែងឲ្យទៅយកកូនចាញ់ទៅបើយើងមានហើយយកវាចាញ់ទៅកុំទុកវាត្រូវមានពាក្យមួយដែលព្យាយាមនិយាយឲ្យប្រសើរជាងនេះថាឯងណាឯងទៅសម្លាប់មនុស្សចោលមួយទៀតទៅហើយមនុស្សដែលសម្លាប់នឹងមិនគឺមិនអ្នកណាក្រៅពីកូនខ្លួនឯងនោះទៅទៀតអញ្ចឹងសម្រាប់ពាក្យថាឯងទៅសម្លាប់កូនខ្លួនឯងចោលមួយទៀតឬក៏ពេលខ្លួនឯងដើរទៅយកចាញ់នឹងប្រាប់ខ្លួនឯងថាខ្ញុំនឹងសម្លាប់កូនខ្ញុំនឹងសម្លាប់កូនណាខ្ញុំនឹងធ្វើខ្ញុំនឹងប្រព្រឹត្តនៅបាណានឹងដោយធ្វើឃាតលើកូនខ្លួនឯងមួយអញ្ចឹងទៅញាតិញោមយកពាក្យនឹងមកគិតមើលតើវាខុសគ្នាអត់ខុសទេណាអាយកកូនចាញ់ហើយនឹងសម្លាប់កូនខ្លួនឯងនឹងវាស្មើគ្នាពាក្យនឹងវាស្មើគ្នាប៉ុន្តែភាសាដែលគេប្រើទូទៅដើម្បីកុំអោយវាធ្ងន់កុំអោយអ្នកដែលយកនោះមិនគិតខ្លាចរអានឹងគេថាយកកូនចាញ់ទៅយកកូនចាញ់ទៅរំលូតកូនចោលប៉ុន្តែដល់ពេលយើងនិយាយឲ្យត្រូវអាពាក្យនឹងមកថាទៅសម្លាប់កូនខ្លួនឯងទៅធ្វើគៀតខិតខ្លួនខ្លួនឯងហេតុអីបានអញ្ចឹងនៅតែប៉ាណាតែប៉ាតាវេរដាណានៅតែប៉ាតាប៉ាតានៅតែតាណាតាណៃវេហ្នឹងឯងប៉ាណាតែប៉ាតាវេរឿងហ្នឹងវាជាកត្តាសំខាន់មកពីមើលស្រាលទៅលើសិល5ហ្នឹងឯងមកពីយើងហ្នឹងមើលស្រាលទៅលើសិក្ខាបទហ្នឹងទី1អត់មានតណារួចពីទី1ទេឃើញណាអាសម្លាប់មនុស្សធំនោះក៏អត់មានការប្រព្រឹត្តក្នុងនាមខ្លួនពុទ្ធសាសនិកអាសម្លាប់អ្នកតូចនោះក៏អត់មានការប្រព្រឹត្តនៅធម៌ក្នុងនាមក្នុងខ្លួនក្នុងនាមខ្លួនជាពុទ្ធសាសនិករួចទៅប្រកាសប្រាប់គេថាខ្លួនឯងនឹងឯងជាអ្នកកាន់ព្រះពុទ្ធសាសនាឃើញណាទៅប្រកាសប្រាប់គេថាខ្លួនឯងនឹងជាអ្នកកាន់ព្រះពុទ្ធសាសនាប៉ុន្តែបើនិយាយពីរឿងសម្លាប់ហើយនឹងយកកូនចាញ់ទៅធូលហុយធូលហុយហើយគេស្អីគេស្អីទៅអ្នកកាន់ពុទ្ធសាសនាហើយនៅពេលដែលមានការប្រព្រឹត្តប្រណិប័តនៅក្នុងពុទ្ធសាសនានឹងវារីកចម្រើនល្អពិភពលោកទទួលស្គាល់នៅនោះមានខ្ញុំមួយដែរមានខ្ញុំមួយដែរប៉ុន្តែនៅពេលដែលអាប់អនចុះណាអាប់អនចុះណាហើយអ្នកឯងចេះតែខំប្រឹងយករួចខ្លួនដែរខ្ញុំមិនមែនទេខ្ញុំមិនមែនទេខ្ញុំមិនមែនទេគឺម៉េចបើម៉ែឲ្យខ្ញុំមកអញ្ចឹងហើយម៉ែឲ្យខ្ញុំ
កើតមកដាក់ឲ្យខ្ញុំពុទ្ធសាសនាតាមពិតខ្ញុំគ្មានបានទៅឆ្លៃគ្មានបានទៅរាប់អានអីទេវាអាចទៅអញ្ចឹងដែរអាចទៅអញ្ចឹងដែរណានឹងចំណុចខាងដើមដែលខ្ញុំកណ្ដាលសមាភិបចង់លើកឡើងពីរឿងដែរដែលទើបតែកើតឡើងហ្នឹងនៅស្រុកយើងហ្នឹងវាថាអារឿងអញ្ចឹងអញ្ចឹងវាកើតចាញ់មកពីយើងហ្នឹងវាមើលស្រាលទៅលើសិក្ខាបទទៅលើសែលហ្នឹងនៅចំនួនសម័យពុទ្ធកាលនគរជាច្រើនជាពិសេសរយនគរបើនគរណាមួយដែលដឹកនាំដោយព្រះមហាក្សត្រប្រណិប័តនៅសិលណាប្រណិប័តនៅសិលទេសពិតរាជធัวនគរនោះប្រជាពលរដ្ឋរស់នៅដោយសុខសានណារស់នៅដោយសុខស្រួលណាហើយបើថានគរណាមួយដែលអត់មានព្រះមហាក្សត្រអត់មានប្រណិប័តនៅធัวអានៅសិលនៅអីទេនគរនោះគឺប្រជាពលរដ្ឋរស់នៅដោយលំបាកដោយវេទនាច្រើនអនេកប្រការផ្សេងៗដូច្នេះញាតិញោមយើងអ្នកដែលរស់នៅនាពេលបច្ចុប្បន្នមិនជាលំបាកមើលនៅក្នុងរូបភាពអស់នឹងទេខ្ញុំកណ្ដាលសម្រាប់ភាពឧទាហរណ៍រឿងសម័យកាលមុនតិចចំនួនព្រះដូចជាសម័យកាលដែលព្រះសម្មាសម្ពុទ្ធយោកំណើតកើតជាសត្វសំបីទៅសត្វស្លាបសំបីទៅសត្វសេកសំបីទៅសត្វចាបសត្វហងសត្វអីផ្សេងៗអ្នកដែលនៅក្រមអាវាតនៃសត្វពេលនោះគឺថាទទួលបាននៅសុភមង្គលទទួលបាននៅសេចក្តីសុខតិចតិចំពីមឡប់នៃពពោធិសត្វហ្នឹងណាព្រោះព្រះអង្គជាសត្វក៏ពិតប្រកបក្នុងកំណើតនោះណាតែព្រះអង្គនៅតែដឹកនាំវងនៃសត្វទាំងឡាយទៅជាសត្វដូចគ្នាទៅជាសត្វដែលប្រព្រឹត្តទៅដោយធម៌ដូចគ្នាដូចជាព្រះអង្គកើតជាដំរីអីនោះឃើញណាជាវងជាមេវងនៃដំរីហ្នឹងសំបីតែកូនចៅកូនវងខ្លួនឯងវាបាត់រាល់ថ្ងៃអញ្ចឹងរាប់ចំនួនមើលតាំងពី50ដំរីអញ្ចឹងទៅវាបាត់ស្អែកឡើងបាត់មួយទៅខានស្អែកបាត់មួយចាបាត់ម្ដងមួយចាចាប់ដើមសង្ស័យរហូតដល់ព្រះអង្គសុខចិត្តរោវិធីរោល្បិចណាមួយដើម្បីចង់ដឹងថាហេតុអីបានបាត់ដំរីរាល់ថ្ងៃអញ្ចឹងបាត់កូនចៅរាល់ថ្ងៃព្រះអង្គមកការពារពីក្រោយវិញប្រឡងមកដើរនាំវងឥឡូវមកដើរពីក្រោយវងវិញដើម្បីចង់ដឹងមើលមកថាហើយចុះពីណាគេតែធ្វើអីប្រមាញ់បាញ់នៅដំរីយើងនឹងបាត់កូនចៅរបស់យើងអញ្ចឹងទៅនឹកឃើញរឿងមួយនោះគេនិយាយពីកស័តដែលក្រុងរាជនៅនគរ2ជាប់គ្នាទៀតនគរ2ហ្នឹងជាប់ព្រំដែនគ្នាហើយនគរ1ពជាពរដ្ឋរស់នៅដោយសុខស្រួលអត់មានការផិតភ័យលំបាកអត់មានការខ្វះខាតនៅការបរិភោគនៃចំណីអាហារនៃស្រូវនៃអង្ករបន្លែបន្លកអីហ្នឹងគឺថាដាក់ដាំដុះគ្រប់គ្រាន់ណាដាក់ចុះដុះឡើងមកជាប្រក្រតីណាដាក់ចុះដុះឡើងនៅដំណាំកសិកម្មផ្សេងៗទៅហើយការបង្អល់ចុះនៃភ្លៀងនឹងឯងក៏វាទៅតាមរដូវកាលវាទៅតាមរដូវកាលអាកន្លែងហ្នឹង
ដែលយើងនិយាយឲ្យវាត្រូវទៅអ្នកស្រុកស្រែយើងស្ដាប់ភាសានឹងយល់ហើយបើថាអីអូអ្នកភាសាគាត់មិនសូវយល់ទេតែបាត់តែគាត់នៅរៀនសូត្រប៉ុន្តែនិយាយភាសានឹងគាត់អត់សូវយល់ទេដូចខ្ញុំកាលណាអាភិសារំលឹកថារបៀបធ្វើចង្ការអញ្ចឹងណាថ្ងៃមុនក៏និយាយលេងជាមួយអ្នកស្រុកនេះដែររឿងធ្វើចង្ការនិយាយជាមួយញោមនៅបើសិចថ្ងៃមុនហ្នឹងអញ្ចឹងដែរការធ្វើចង្ការនៅស្រុកអាត្មាហ្នឹងការធ្វើចង្ការនៅស្រុកអាត្មាហ្នឹងគឺថាគេចាប់ដើមធ្វើដោយដាំដោយធ្វើដំណាំដោយស្រូវហ្នឹងគឺពឹងផ្អែកទៅលើភ្លៀងពឹងផ្អែកទៅលើមេឃណាអញ្ចឹងគេមើលមេឃមើលអីទុះហើយអញ្ចឹងគឺមិនធ្វើដូចធ្វើស្រែទេបើស្រែពឹងផ្អែកលើទឹកហូរមកតែចង្ការក៏អត់ទេដាំស្រូវដូចគ្នាប៉ុន្តែគេពឹងផ្អែកលើទឹកភ្លៀងទៅសុទ្ធសាភ្លៀងមកអត់មានដក់អីទេអោយតែបានភ្លៀងធ្លាក់ភ្លៀងយើងដាំស្រូវថាមើលអូយបើជា2 3ថ្ងៃក្រមុកនឹងភ្លៀងហើយគេមើលដឹងដល់អញ្ចឹងទៅគេដាំស្រូវត្រៀមដាំពីពេលនឹងហើយដាំទៅដាំស្រូវដើម្បីរួចពេញមួយថ្ងៃឬពីរថ្ងៃយើងដាំស្រូវហើយទៅមកចង្ការធំមួយហិកតាពីរហិកតាអញ្ចឹងលើកដៃគ្នាប្រវាស់ដៃគ្នាដាំទៅស្រាប់តែពីរបីថ្ងៃភ្លៀងមែនភ្លៀងដំបូងហ្នឹងគឺថាស្រូវដុះគ្រប់គ្រាន់គ្រប់គ្រាន់អញ្ចឹងត្រូវការភ្លៀងតែមួយមេឬពីរមេទៀតស្រូវហ្នឹងល្មមមកដល់ទុំហើយអត់មានប្របាច់ទៅដកទឹកដាក់ទឹកដាក់អីទេអាហ្នឹងគេនិយាយពីរបៀបភ្លៀងធ្វើចង្ការនៅស្រុកអាត្មាអញ្ចឹងដែលថានិយាយទៅអ្នកភាសាគាត់មិនសូវដឹងទេរឿងហ្នឹងអ្នកភាសាសូវដឹងទេគាត់ដឹងថាគេធ្វើអញ្ចឹងគាត់ធ្លាប់ទៅវាស្រែឃើញគេស្ទូងស្រែឃើញស្រៅនៅវាស្រែគាត់យល់បានថាអូស្រៅហ្នឹងទៅអត់មានទឹកអាទឹកហ្នឹងគេអាចបន្ទុកទុកបូមដាក់អីចឹងបានតែចង្ការអត់ទេព្រោះណាដល់ពេលអ្នកខេតអត់អ្នកនគរមួយនោះឯងទឹកភ្លៀងហ្នឹងវាធ្លាក់មកតាមរដូវកាលវាតាមរដូវកាលដូចដែលអ្នកស្រុកស្រែចំនួនមុនយើងចំណាំថាអោយតែខែពិសាគឺជាខែភ្លៀងធ្លាក់ចុះគេហៅថាដើមឆ្នាំដែលកែវសរ៉ាត់ច្រៀងនោះភិសាដើមឆ្នាំខ្មែរតែងចំណាំធ្វើស្រែចំការនោះណានោះវិញចង់អត់ខែនោះមកក៏ភ្លៀងធ្លាក់មកអញ្ចឹងអាខែនោះឯងប្រជាកសិករយើងនឹងត្រៀមសន្ទូងត្រៀមសំណាបត្រៀមតេះគោជួរស់ស្រែឲ្យគឺចាប់ដើមដឹកសំណាបពីភូមិនឹងទៅស្រែយកទៅស្ទូងចាយកទៅស្ទូងដោយសារតែមានភ្លៀងធ្លាក់មកភ្លៀងធ្លាក់នៅខាងវាលស្រែយើងមានភ្លឺដើម្បីតប់ខាងភ្លឺនឹងទំនប់ដែលតប់នៅកំអុយទឹកហូរចាញ់ពីស្រែនឹងឲ្យទឹកទឹកមកលំអមអញ្ចឹងទៅព្រោះសន្ទូងនឹងយើងត្រូវការទឹកបើមិនមានទឹកទេអត់រស់ទេអត់ដូចស្រៅដែលយើងធ្វើចង្ការទេចង្ការដាក់គ្រាប់ស្រៅចូលទៅមិនបាច់សាបព្រោះស្អីទេវិញចេះនគរមួយនោះញោមអើយនិយាយពីថាធ្វើបတ်តែជួបគ្នានឹងនគរដែលមានស្រៅមានអីគ្រប់គ្រាន់មានទឹកមានភ្លៀងមានបកគោមានដំណាំដាំដុះអីគ្រប់គ្រាន់តែនគរដែលជួបប្រពន្ធគ្នានឹងអត់សោះញោមអត់សោះរហូតដល់ធ្វើឲ្យប្រជាពលរដ្ឋកើតការកដៅកហល់កហាយខ្លះទៅអត់បាយកហាយទឹកខ្លះទៅគ្រោះទូរភឹកខ្លះទៅកើតក្នុងការខឹងបទូសទៅលើប្រជាខ្លះទៅហើយអ្នកនៅក្នុងនគរនោះផ្ទាល់ទៀតសតទាំងមន្ត្រីបរោហិតប្រជានោះក៏ចាប់ដើមកើតក្តីកង្វល់តែទេចុះមិនបាននគរគេនោះក៏មានទឹកមានភ្លៀងមានបកគោគ្រប់គ្រាន់ហើយចុះនគរយើងនេះក៏កដៅហូតហែងម៉េះក៏ទៅសួរអោយរាជទូតខ្លួនឯងនឹងទៅជួបអ្នកនគរនោះមើលវាមានហេតុភេទអ្វី
បានធ្វើឲ្យនគរយើងហ្នឹងបជាពលរដ្ឋរស់នៅវាមិនសុខវាមិនស្រួលវាក្តៅក្ហាយកើតទូរភึกកើតកលយុគអីសឹងតែគ្រប់តំបន់គ្រប់កន្លែងនេះអត់ធម្មតាញាតិញោមសាកសម័យគិតមើលទៅតែខ្វះទឹកហើយមាននៅសល់មកធ្លុកមកបឹងមកតពាំងឯណាមួយបជាពលរដ្ឋគ្រប់ទិសមិនប្រជុំគ្នាចុះទៅចូលទៅកាន់ធ្លុកកាន់តពាំងបឹងនោះហើយនរណាព្រមទៅអត់ទឹកងប់នោះហើយតដើមគ្នាដងទឹកទៅវាទៅកើតជាកលយុគវាទៅកើតជាការកាប់សម្លាប់ចាក់គ្នាតដើមគ្នាដើម្បីមានបានតដើមគ្នាអីចឹងទៅហើយគិតទៅមើលសម័យគិតទៅតាមកម្លាំងទៅតាការតដើមរបៀបនឹងអ្នកណាអ្នកណាដែលអាចទទួលបានជ័យជំនះយើងមើលទៅបើថាមានខាងមន្ត្រីរាជការគេទៅដណ្ដើមដែរអញ្ចឹងកម្លាំងវិជាពលរដ្ឋនឹងដណ្ដើមមិនឈ្នះទេដណ្ដើមមិនឈ្នះខាងកម្លាំងមន្ត្រីរាជការទេដល់អញ្ចឹងទៅប្រកាសកលយុគប្រកាសជារស់មិនត្រូវរូវគ្នាដោយសារអញ្ចឹងទៅបានព្រះរាជានឹងឯងទូបញ្ជូនរាជទូតរបស់ខ្លួនទៅកាន់នគរមួយទៀតហើយឲ្យសួរនាំមើលនគរនោះឯងគេគ្រប់គ្រងប្រទេសហ្មេចហើយម៉េចក៏មានទឹកមានភ្លៀងមានបកោឲ្យសពគ្រប់បែបយ៉ាងហើយយើងនេះក៏ខ្វះខ្វះម៉េចម្ចាស់ថ្លៃប៉ុណ្ណាដល់អញ្ចឹងទៅពួកអ្នកនគរមួយទៀតដែលមានទឹកមានភោគមានបកោមានអីដំណាំកសិកម្មរស់នៅដោយគ្រប់គ្រាន់នឹងឯងក៏ប្រាប់ពីដំណើរដើមតោងហ្នឹងឥឡូវណាអព្យាស្រ័យញាតិញោមញាប់ពេកទៅរវល់ឆាន់ទឹកបន្តិចឥឡូវណាដល់អញ្ចឹងប្រាប់ថាអូមកពីអ្នកនគរហ្នឹងគេកាន់នៅគរុធัวទាំងព្រះរាជាទាំងមន្ត្រីបរោហិតហើយនឹងប្រជាពលរដ្ឋនៅដែននោះគឺកាន់សិទ្ធិគរុធัวហ្នឹងគឺដែនគរុណាអញ្ចឹងបានព្រះរាជានេះហ្នឹងទាមទារសុំឲ្យចន្លងយកនៅគរុធัวហ្នឹងមកដើម្បីអ្នកនគរយើងខំប្រឹងរៀនសូត្រប្រតិបត្តិតាមហ្នឹងគរុធัวហ្នឹងញោមឲ្យអត់មានអ្វីដែលឆ្ងាយអំពីសែល5ហ្នឹងទេគរុធัวហ្នឹងគឺមានបាណាមិនសម្លាប់មិនបៀតមិនបៀនមិនកាប់មិនចាក់គ្នាហ្នឹងណាញាតិញោមមើលរាល់ថ្ងៃយើងខ្វះតែអាមួយដែលខ្ញុំកណាត់ស្មារតីលើកឡើងមកហូហែហ្នឹងវាបង្កើតទៅជាការកដៅកហល់កហាយទើសទាស់គ្នារហូតធ្វើឲ្យការដេកការពួនអ្នករបស់អ្នកដតីនោះមានការភ័យខ្លាចរៀងខ្លួនដោយសារពួកយើងហ្នឹងជាអ្នកកាន់ពុទ្ធសាសនាប៉ុន្តែវាបាត់ធัวរបស់ព្រះសម្មាសម្ពុទ្ធនោះដែលមានបុរាណធัวមានសែល5ជាដើមហ្នឹងវាមិនដឹងទៅណាអោះសឹងថាអ្នកខ្លះផងបើចាំសូត្ររੂយើងសូត្រមិនទាន់ប៉ុន្តែសូត្រហ្នឹងបានតែមកសូត្រនោះហើយអត់ប្រណិប័តអត់អីទេហើយដល់ពេលចាប់ផ្ដើមប្រព្រឹត្តខុសប្រព្រឹត្តដាច់មួយអូសាហាវជាងស្អីទៀតម្ចាស់ថ្លៃណាដល់អញ្ចឹងទៅយើងនិយាយមិនទៅបើយើងអ្នកកាន់យើងអ្នកពុទ្ធសាសនិកហើយសំបីតែប៉ុណ្ណឹងសំបីតែទី1នឹងយើងមិនអាចកាន់បានទី1មិនបានហើយទៅយកទី2ទៅទី2ដឹងថាអូអាចយកបានហើយមិនព្រមកាន់ទៀតមិនព្រមរក្សាទៀតទី3
ទី3ក៏អើយខ្ញុំអាចដែរអាទី3ប៉ុន្តែតែមិនព្រមទៀតដឹងធ្វើម៉េចទេយើងមើលការប្រព្រឹត្តការផិតក្បត់គ្នារាល់ថ្ងៃសប្ដថ្ងៃនៅស្រុកយើងអូវាសបោបែបញោមអើយបើការនៅឃើញតែប្រព្រឹត្តអញ្ចឹងហើយណាទៅយកធัวទៅចាក់ធัวចូលទៅជាគាត់កើតញោមខឹងឲ្យយើងនិយាយធัวនឹងទៅទៀតហ៎មិនមែនថាអូឃើញគាត់ប្រព្រឹត្តខុសអញ្ចឹងហើយយើងនិយាយធោះអីគាត់ទៅស្ដាប់មិនស្ដាប់ស្រួលបួនមកកាប់យើងចោលទៀតនោះបានទេពួកហ្នឹងអូហើយប្រាប់ពុទ្ធសាសនឹកទៀតអង្គុយផឹកប៉ែឡែប៉ឡទៅប្រាប់គាត់មើលស្រួលបួនងើបមកធាក់យើងអ្នក5ហ្នឹងទៀតរងាអ្នកផឹកហ្នឹងខឹងអាត្មាមិនស្ទើទេមកកណូអ្នកផឹកហើយរាប់បញ្ចូលតបងអាត្មាទៀតហ្នឹងបែករាប់ប៉ុណ្ណាអូឆ្ងាយពេកតបងអាត្មាហ្នឹងក៏ខឹងអាត្មារឿងនិយាយរឿងផឹករឿងស៊ីហ្នឹងតលតតងជាមួយអាត្មាហ្នឹងហើយមិនដឹងស្អីយើងមើលឃើញផលនៃសេចក្តីវិនាសពេលវាប្រភពវាប្រភពនៃសេចក្តីវិនាសវាចាញ់មកអញ្ចឹងយើងមើលថាផលនៃសេចក្តីវិនាសប្រភពវាចាញ់មកប៉ុណ្ណឹងពីផឹកស៊ីអីចឹងទៅបើយើងនិយាយថាអេហើយចូលម៉េចអ្នកសោកដតៃមិនផឹកទីអីផឹកគេផឹកតាគេផឹកតាមានថាមិនផឹកឯណាដោយនៅអឺរ៉ុបអញ្ចឹងគាត់ផឹកនិយាយងាយស្ដាប់ទៅថាគេផឹកហ្នឹងសឹងតែផឹកច្រើនជាងយើងទៅទៀតតែគេមិនមែនផឹកតែប៉ែឡែលោដោយពួកយើងហ្នឹងទេណាគេផឹកនៅពេលដែលរដូវកាលមួយដែលត្រជាក់ខ្លាំងគេផឹកដើម្បីកម្ដៅសាច់ដុំគេខាងក្នុងហ្នឹងវាចលនាការស្ទាតវាខុសគ្នាណាវាខុសគ្នាហើយរត់តែប្រសេះទៀតម្នាក់គេមានលទ្ធភាពក្នុងការទិញស្រាផឹកអាចនិយាយបានថាគេមានលុយទិញស្រាផឹករាល់ថ្ងៃបានប៉ុន្តែពួកអឺរ៉ុបគ្មានអ្នកណាទៅផឹកស្រារាល់ថ្ងៃទេគឺអត់ហ្មងណាលុយគេមានទិញស្រាផឹករាល់ថ្ងៃបានប៉ុន្តែគេមិនទៅទិញផឹករាល់ថ្ងៃទេស្រុកយើងនោះឮថាអត់រູ້ថាអត់ទិញស្រាផឹករាល់ថ្ងៃល្អអត់ទេណាទិញស្រាផឹករាល់ថ្ងៃកណាសូមប៉ុណ្ណឹងចុះលើកមួយចំណុចហ្នឹងជាការដាស់តឿននៅរឿងរាវកើតឡើងសបើមហើយប្រហែលមួយរយៈនេះស្រុកយើងហ្នឹងហើយទាំងអស់គ្នាគិតពិចារណាផងទៅហើយមួយចំណុចទៀតអាត្មាចម្រើនពរដល់ញាតិញោមនៅស្រុកផងឥឡូវញោមហ្នឹងក៏ឈឺធ្ងន់ធ្ងរដែរចុចទៅថ្ងៃមិញខានចុចទៅប្រហែលថ្ងៃហ្នឹងហើយអរគុណញោមអ៊ីមផងហើយញោមបានអ្នកនៅនោះឯហ្នឹងឬថាញ៉ាបច្ច័យទៅអោយញោមផងបើគាត់ឈឺមែនតេនទៅអាត្មាហ្នឹងក៏មិនដែលសូវបានអីជូនគាត់អោយគាត់ថ្ងៃមុនខាងបានខាងបងម៉ារិនបងធូបងធីផ្ញើទៅប្រមាណដែរជួយឲ្យគាត់ឈឺមួយរយៈអាត្មាក៏នៅឆ្ងាយហើយក៏មិនសូវមានកូនចៅនៅជិតហ្នឹងថ្ងៃមិញគឺចេះតែលួងលោមគាត់ថាបើថាម៉េចម៉ាញោមមកភ្នំពេញមកភ្នំពេញអាត្មាអត់នៅក៏មិនអីដែរមកហ្នឹងក៏អាចទៅសម្រាកនៅផ្ទះបងម៉ាអ្នកហ្នឹងទៅហើយបានភ្នំពេញហ្នឹងចូលពេទ្យចូលអីចឹងទៅហើយស្រួលមើលស្រួលជាបាទៅមានពេទ្យនៅនេះគេអាចគ្រាន់បើប៉ុន្តែពិបាកដែរពិបាកដែរពេទ្យទៅជាស្រីពេទ្យស្រុកយើងហ្នឹងពិបាកដែរដូចប្អូនស្រីម្នាក់គាត់បរោះអញ្ចឹងណាពេទ្យបង្ខំឲ្យវារហូត3ថ្ងៃទៀតងាប់ហើយបើមិនវាដល់ពេលទៅដល់ថៃពេទ្យចុះពេទ្យឡើងរកកន្លែងវាមិនឃើញដល់ពិបាកដែរចង់ខ្លាចពេទ្យនៅស្រុកយើងអេដល់ពេលអញ្ចឹងចង់បញ្ជប់រឿងពេទ្យមួយកន្លែងរឿងម៉ាញ់ហ្នឹងញើឃើញញាតិញោមភ័ក្រច្រើន
ញាតិញោមមួយចំនួនគាត់សរសើរពេទ្យអ្នកយោយើងនិយាយអ្នកយោកូនចាញ់ចុះតាមពិតយោមកគិតសារថ្មីទៅវិជ្ជាបណ្ឌិតវិជ្ជាសាស្ត្រហ្នឹងណាវិជ្ជាបណ្ឌិតដែលគាត់ខាងពេទ្យឆ្មបខាងដែលយោកូនបលូតកូនចាញ់បានន័យថាសហការដើម្បីសម្លាប់មនុស្សគាត់អ្នករោគមានបានណារោគស្រួលស៊ីមានបានយកកូនមួយមួយដឹងជាប្រមាណតាមដឹងយកកូនមួយមួយគឺថាគាត់ទទួលកម្រៃបានខ្ពស់ហើយអ្នកភ្នាក់ងារពេទ្យរបៀបហ្នឹងគាត់រោលុយបានណារោលុយបានណាហើយជាមនុស្សដែលបាត់ដៃប្រឡាក់ដោយឈាមប្រឡាក់ដោយឈាមនឹងពេទ្យធម្មតាវាប្រឡាក់ដោយឈាមប៉ុន្តែវាជាបាត់ដៃដែលប្រឡាក់ដែលទាញឆក់យកនៅអាយុជីវិតមនុស្សឆក់យកនៅអាយុជីវិតគេវាត្រូវបានជាប្រជាពលរដ្ឋខ្មែរឲ្យតម្លៃទៅវិញប្រជាពលរដ្ឋខ្មែរគាត់ឲ្យតម្លៃអញ្ចឹងទៅវិញគាត់គោរពគាត់សរសើរពពួកពេទ្យអញ្ចឹងទៅទៀតមួយចំនួនទេអាត្មាមិនថាទាំងអស់ទេមួយចំនួនទេដល់អាត្មាទាញមកនឹកឃើញកន្លែងនឹងអញ្ចឹងទៅតាមពេទ្យពួកគាត់នឹងដឹងឲ្យម៉េចសាកមើលគាត់មានបានដោយសាររបៀបហ្នឹងហើយអេអាត្មាអត់ចង់និយាយច្រើនទេឥឡូវប៉ុណ្ណឹងគ្រាន់តែរំលឹកទៅដល់ហ្នឹងហើយតែចង់ឲ្យញោមគាត់ឡើងមកភ្នំពេញដែរអាមិចអាម៉ានឹងនាំទៅព្យាបាលទៅមើលសរ៉េនអីទៅមិនដឹងទេចាំមើលសិនគេតើអញ្ចឹងតែមានពួកក្រុមនោះគាត់ថាអឺស្អីទេព្យាបាលញោមទៀតហើយលោកអីបួសព្យាបាលញោមអញ្ចឹងឮដល់ក្រុម LDP ថាអញ្ចឹងទៀតឡើងឲ្យលុយ100,000នោះគាត់ថាដែរកណាឥឡូវងាកមករឿងមួយទៀតដែលចង់និយាយពិធីកម្មសាសនាម្ដងពិធីកម្មសាសនាមិញនៅលើរឿងសាសនារឿងធម៌អាហ្នឹងណាប្រហែលថ្ងៃខ្ញុំកាលណាអាត្មាភាពចប់បុណ្យបញ្ចុះសេមាទៅក៏ឆ្លៀតដើរបាន2ថ្ងៃហើយអញ្ចឹងថ្ងៃ2ថ្ងៃនេះសម្រាប់ឲ្យនេះម្សិលមិញសម្រាប់ដែរតើប៉ុន្តែដូចជាអស់កម្លាំងអីមកទេងើបធ្វើកម្មវិធីអត់កើតអញ្ចឹងសឹងបន្តញោមឯនោះម៉ោង7ម៉ោង8នេះម៉ោង2ហ្នឹងអញ្ចឹងម៉ោងបាយឆ្អែតកទេលធំបឡំដេកខ្ជិលផងពុលបាយផងពុលអាហាររົບផងហ្នឹងទៅអត់ធ្វើកម្មវិធីនឹកឃើញដល់មួយរយៈនៅប៉ារីសហ្នឹងវាមានរឿងដែលគួរឲ្យកត់សម្គាល់ច្រើនគឺទៅបើយើងនិយាយក្នុងពិភពលោកយើងនិយាយប្រទេសដែលល្អល្អក្នុងលោកយើងណាប្រទេសដែលល្អល្អយើងរាប់ទៅពីសហរដ្ឋអាមេរិកជាប្រទេសដែលល្អទី1អញ្ចឹងទៅឧទាហរណ៍ណាហើយមកប៉ែកអឺរ៉ុបនេះក៏ជាប្រទេសដែលល្អទី2អញ្ចឹងទៅតាមលំដាប់អាហ្នឹងការយល់ឃើញរបស់ខ្ញុំកាលណាសុខភាពទេយូរហើយដែលខ្ញុំកាត់ដាស្មារតីភាពធ្លាប់និយាយនៅវិសុខក្នុងកម្មវិធីយើងអីថាបើសិនឮថាចោឆក់ចោប្លន់អីនៅសហរដ្ឋអាមេរិកហ្នឹងអត់មានប្រជាពលរដ្ឋអាមេរិកទេហើយសឹងថាដូចគ្នាថាបើឮថាចោឆក់ចោប្លន់នៅអឺរ៉ុបនេះនៅបារាំងនៅអាល្លឺម៉ង់នៅអីហ្នឹងអត់មានពួកជនជាតិបារាំងជនជាតិអាល្លឺម៉ង់ទេគឺថាកម្រ100នាក់អត់ទាន់មានពួកនោះមួយទេប៉ុន្តែឲ្យតែឮថាឆក់ឲ្យតែឮថាប្លន់លួចអីហ្នឹងបើមានពួកជនជាតិស្បែកខ្មៅគឺជនជាតិស្បែកលឿងពួកអាស៊ីគេហៅជនជាតិស្បែកលឿងពួកអាហ្វ្រិកជនជាតិស្បែកខ្មៅពួកអឺរ៉ុបអាមេរិកហ្នឹងគេហៅជនជាតិស្បែកសខុសគ្នាអញ្ចឹងពណ៌សម្បុរថ្ងៃមុនជិះរថភ្លើងក្រមដៃហ្នឹងពេលទៅជិះទៅអត់បានជាចាប់អារម្មណ៍ពេកប៉ុន្តែមានអ្នកខ្លះគាត់ឃើញណាពួកនឹងវាលួចកបោប
គឺទៅលួចសាហាវដែរយើងថាសាហាវទៅចុះវាលូកក្នុងបោបហូបលូកក្នុងកប៉ៅម្នាក់នឹងហើយម្នាក់នឹងបែបជាចិនមើលទៅអាស៊ីយើងដែរអឺលូកហើយដល់ពេលរត់ភ្លើងឈប់មកចំណត់វាមករាវាហ្នឹងអឺតោះក្នុងក្រុមដៃឈប់តែ1នាទីអីហ្នឹងទៅទៀតហ៎អឺមិនបាន1នាទីកន្លះនាទីទៅទៀតហ៎ប្រយពេលវេលាគេសំខាន់ណោះអញ្ចឹងទៅស្រាប់តែរត់ភ្លើងមកបើទ្វារខ្វាក់អញ្ចឹងទៅវាពួកចោដែលឆក់ហ្នឹងវាចោដែលលួចហ្នឹងវាចាញ់ផ្លុតទៅវាបោះកបោបចូលក្នុងវិញផ្លុកទៅចាញ់ដល់តបាត់ទៅអឺដល់ពេលអញ្ចឹងខ្ញុំកាត់ណានសមាភិបចេះតែនឹកគិតដល់ចំណុចមួយនឹកឲ្យពួកភ្នាក់ងារពួកស្បែកខ្មៅអញ្ចឹងហើយបើកែលួចអញ្ចឹងណាបានន័យថាមកដល់នេះវាមានអត់អ្នកលួចអ្នកឆក់អ្នកប្លន់វានៅតែមានអញ្ចឹងវានៅតែមានអញ្ចឹងតែគ្រាន់ថាពេលដែលវាលួចភ្នាក់ងារក៏វាអត់មានលួចពួកអឺរ៉ុបនេះដែរពួកអឺរ៉ុបអត់មានលួចឲ្យលួចទេលួចពួកហ្នឹងលួចបានលួចស្អីអស់ច្រើនហ្នឹង10 20យូរ៉ូនៅក្នុងកប៉ៅហ្នឹងតែបើពួកអាស៊ីពួកទេសចរអើពួកអាស៊ីយើងភ្នាក់ងារហ្នឹងគឺសបោលួយដាក់ហោប៉ៅសបោលួយដាក់ហោប៉ៅអឺពួកគេនេះលួយនៅក្នុងធនាគារនៅក្នុងគណនីរបស់គេអញ្ចឹងលួចអាម៉ៃគេមិនដែរដាក់លួយខ្លួនផងទិញអីគេប្រកាសភ្នាក់ងារហ្មងណាភ្នាក់ងារសំបីខ្មែរយើងនៅហ្នឹងអស់ហោទិញនំប៉័ង1អូគិតលុយយកកាតដាក់ចូលក្នុងម៉ាស៊ីនគេប៉ាប់បន្តិចម៉ាស៊ីនគេនៅនោះអឺវាលយយើងវាយលេខកូដទៅយើងវាយទុតវាកាត់ទៅបើថាតម្លៃនំប៉័ងនៅប្រហែល10យូរ៉ូអត់ហោះវាកាត់10យូរ៉ូទៅបាត់ទៅប៉ុណ្ណឹងដកមកវិញទៅហើយកាតហ្នឹងតែយើងអ្នកស្គាល់លេខកូដហ្នឹងទៅទៀតឃើញណាហ្នឹងវាអញ្ចឹងវាអត់មានលុយជាប់នឹងខ្លួនដើម្បីឲ្យពួកនោះលួចណាចង់និយាយអញ្ចឹងណាតែអ្នកដំណើរអ្នកទេសចរភ្នាក់ងារអាស៊ីមកគឺលុយជាប់នឹងខ្លួនរហូតលុយជាប់នឹងខ្លួនរហូតអត់លុយដាច់ពោះងាប់ដែរព្រោះយើងអត់ទាន់សូវជឿនលឿនអត់ទាន់សូវអាប់ដេតដល់គេដូចគេនោះណានឹងមួយទៅដែលខ្ញុំកណ្ដាលសមាភិបឃើញរូបភាពហ្នឹងហើយចេះតែប្រយ័ត្នប្រយែងខ្លះដែរវាមានខ្លះក្នុងខ្លួនដែរណាយើងនោះមានតែអត់អីថ្ងៃចុះសេម៉ាហ្នឹងបែនបាទនឹងគេទៅបែនបាទទាំងអស់បានប្រហែលទេមួយអង្គជាង100យូរ៉ូដែរទៅណាមកដើរទៅទៀតហើយសម្រាប់ដើរប្រហែលថ្ងៃហ្នឹងសម្រាប់យកកម្លាំងសិនទេបន្តិចទៀតដើរដាច់ជើងចោលទៀតហើយទុកចាំដើរមកប្រាវទៀតអញ្ចឹងទៅចាំរៀបខ្លួនត្រឡប់ទៅស្រុកវិញមួយទៀតអ្វីដែលស្រុកនេះកម្រងាយបានឃើញគឺរបៀបរបបនៃការដណ្ដើមគ្នានៃការដណ្ដើមគ្នាមិនដឹងថាឆ្នាំណាដែលប្រជាពលរដ្ឋយើងមានការយល់ដឹងដល់កម្រិតនឹងមួយអរិយធម៌វប្បធម៌ដល់ល្អមួយដែលអាចយល់ដឹងបានណាប្រហែលជាញាតិញោមស្ដាប់វិសុខឬខ្យល់ចូលបន្តិចព្រោះខ្ញុំកាលណាថាភាពធ្វើកម្មវិធីនៅក្រមដើមឈើហើយខ្យល់មកអត់មានអីបាំងទេថ្ងៃហ្នឹងចង់ធ្វើនៅកដាលវាលហ្មងដល់របៀបដែលត្រូវចែករបៀបចែករំលែកគ្នាពួកនៅនេះគេអត់មានហៅថារមិចហៅដដើមគ្នាទេខ្ញុំកាលណាសមាភិកទៅទីណាក៏ដោយឧទាហរណ៍ទៅត្រូវឈោតម្រង់ជួរទៅទៅនេះតម្រង់ជួរទៅនោះគឺតម្រង់ជួរហ្មងអត់មានចាំបាច់ផ្លោះទៅមុនទៅក្រោយបន្ទប់ទឹកដូចគ្នាឧទាហរណ៍ចូលតម្រង់ជួរចូលបន្ទប់ទឹកដូចគ្នាអត់មានអូបទួនខ្លាំងទៅមុនសុំមុនសុំក្រោយអត់ទេគឺអារបៀបរបបគេយើងស្ដាប់ទៅថាអូដូចយ៉ាប់ហ្នឹងញ៉ៃញ៉ៃទៅរົບសម្រុកទៅមុនទៅដើមទៅមុនទៅ
តែខ្ញុំកណ្ដាលអាត្មាភាពលើករឿងនេះគឺវាតកតងនឹងវិធីសាសនាហើយមុនដែលបញ្ចុះសេមាហ្នឹងពេលដែលកាត់អំបោះសេមាវាទន្លាប់គេទៅដើមអំបោះគ្នាគេទៅដើមអំបោះគ្នាកាត់ដុំសេមាទៅលាក់ទៅហ្នឹងគេទន្លាប់ទៅដើមអំបោះគ្នាហើយនៅនេះក៏ឃើញមានការមានរូបភាពទៅដើមនឹងដែរមានរូបភាពទៅដើមដល់ដល់មានរូបភាពទៅដើមទៅមានអូនម្នាក់វាមានជាក្មេងពេកទេអាយុមកបាក់20ទៅ30អីហ្នឹង3ជាងអីមិនដឹងទេមកសួរថាឌីគុណនិយាយចំពោះនេះនិយាយសើចច្បាស់ឯគ្នាកើតនៅនេះហ្នឹងណាឌីគុណអានឹងឃើញគេទៅដើមគ្នានិយាយបារាំងគេទៅដើមគ្នាអញ្ចឹងមានន័យថាម៉េចវិញស្រួលអញ្ចឹងណាគេដើមអញ្ចឹងដើមគ្នាអញ្ចឹងមានន័យថាម៉េចមានន័យថាយើងទៅដើមបានច្រើនហ្នឹងយើងពូកែខ្លាំងឬក៏រូស៊ីមានបានច្រើនជាងគេឬក៏យើងខ្លាំងជាងគេអីចឹងណាគាត់សួរបើគាត់មិនដែលឃើញអារូបភាពគេទៅដើមគ្នាហ្នឹងណាហ្នឹងហើយឌីគុណទៅដើមគ្នាហ្នឹងណាសុខចម្រើនញោមពោសាធុញោមពោញោមណាដល់អញ្ចឹងទៅយើងមិនដឹងឆ្លើយថាម៉េចវារឿងទៅដើមគ្នានឹងចាំបានពេលមួយនោះជុំបិនខ្ញុំកាលណាសមាភិបក៏បងគ្រូចាតការមកសទ្ធាកងណាមនីវត្តសពើមាសហ្នឹងណាថាអំណាប្រមូលសុំលោកគ្រូប្រមូលរបស់យកទៅចែកអ្នកជំងឺអ្នកមន្ទីរពេទ្យហ្នឹងដល់អញ្ចឹងទៅលោកគ្រូថាល្អហើយចុះលោកឯងធ្វើទៅក៏ចាប់ដើមរុញអតេសដើរតាមកត់ចាប់ប្រជុំបែនទៅរបស់តីវត្ថុហ្នឹងវាច្រើនមានស្កមានទឹកដោះគោតែអីចឹងតែមីអីចឹងតែចឹងរុញប្រមាណកត់នឹងទៅក៏បានច្រើនគួសមដែរអញ្ចឹងក្នុងមកកញ្ចប់ហ្នឹងយើងដាក់មានមីមានតែមានដោះគោមានស្កបច្ច័យតិចតួចដែរទេក៏នោះតាមមើលទៅសម្រាប់អ្នកជំងឺនៅទីពេលកន្ធបផាហ្នឹងហើយយើងក៏អោយដំណឹងទៅមុនដូចជា180កញ្ចប់អង្គនោះដូចជា180កញ្ចប់200មិនដឹងទេ208មិនដឹងទេផ្លេចហ៎រឿងនាំគ្នាវិច្ចខ្ចប់ហើយយើងឲ្យដំណឹងទៅ manager អ្នកគ្រប់គ្រងនៅពេទ្យហ្នឹងប្រាប់ថាអាត្មានឹងយកតីវត្ថុទៅឲ្យអ្នកជំងឺហើយកំណត់តាមចំនួនប៉ុណ្ណឹងដឹកទៅប្រមាណកង3អញ្ចឹងណារៀបចំរួចអស់នៅលោកគាត់លេខ2ជួយរៀបលោកប្អូនមេតទិដ្ឋភាពឥឡូវសឹកបាត់ហើយហើយនៅជួយរៀបទៅដឹកទៅពីដំបូងគាត់ចាញ់មកយើងប្រាប់តាមណាឥឡូវឲ្យគាត់ចាញ់មកតាមសម្រួលឈរតម្រង់ជួរអ្នកដែលមានឈ្មោះប្រមាណដែលយើងនេះណាព្រោះរបស់យើងវាមានប៉ុណ្្នឹងហ៎ចាប់ផ្ដើមចែកបាននៅប្រមាណអ្នកដំបូងម្ចាស់ថ្លៃចិត្តនឹងខ្ទេចរមាក់គេប្រមាណនោះមកអភិស្រ័យខ្ញុំមកដូចអភិស្រ័យណាដូចអត់ហ្នឹងនិយាយរឿងប្រៀបធៀបរូបភាពក្រៅឃើញខ្លាខ្លាវាចាប់បានសត្វមរឹកមួយសត្វមរឹកសត្វប្រើសយើងណាពេលដែលវាចាប់បានពួកចកែចចកហើយនឹងឯចកែហេយាណានឹងវាមកទៅដើមដល់ពេលវាមកទៅដើម
ខ្លាវាអត់ហ៊ានដែរទេវាខ្លាចពួកហេយានានឹងឆ្កែចចកច្រើនក៏អត់ហ៊ានដែរដល់ពេលអញ្ចឹងទៅខ្លារត់បាត់ដល់ពេលវងពួកអាចឆ្កែចចកឬហេយានានោះវាទៅទៀងទៅដំគ្នាពុំអាសត្វមរឹកមួយនោះថាទៅដំលងក៏តិចដាច់ទៅទេទៅទីទៅតែអស់ទៅណាដល់ពេលខ្ញុំកាណានសភាពចាំបានអាក្នុងរូបភាពវីដេអូហ្នឹងក៏នោះបងអ៊ុនឈិនអ្នកទៅថតអាស៊ីសេរីហ្នឹងអង្គនោះគាត់យកវិទ្យុពតមែនស៊ីស្រីគាត់អ្នកទៅថតហើយមើលវីដេអូដែលគាត់ថតທາງត្រឡប់មកវិញចង់អស់សំណើចហ្មងកង់3មួយនឹងដូចអារូបភាពដែលឧទាហរណ៍មាញ់យងថងអង្គរទៅចង់របើកង់3 2 3កង់3នោះថងអង្គរចង់អង្គរឡើងទៅដើមហើយជារបស់ប៉ុណ្ណឹងហើយលេងមកចម្លើសពីនឹងទៀតណាអាវត្តពធទៅដើមគ្នាហ្នឹងវាយើងមិនដឹងថានិយាយយ៉ាងម៉េចដើម្បីឲ្យយើងយល់ថានៅស្រុកគេមិនមានអាវត្តពធទៅដើមគ្នាអញ្ចឹងញាតិញោមនៅចាំពាក្យមួយទៀតដែលខ្ញុំកាលណានថាភាសាលើកឡើងប្រហែលជា2ឬ3ដងតាកតងទៅនឹងបីលកេតហ្នឹងនៅក្នុង2ទសវត្សប្រហែលជា20ឆ្នាំឬក៏ប្រហែល10ឆ្នាំជាងអីហ្នឹងគឺគាត់ខ្លាចគាត់ជាសេដ្ឋីម្នាក់ដែលមានជាងគេនៅក្នុងពិភពលោកបីលកេតសេដ្ឋីរបស់គាត់ចំណាញ់ខ្លាំងពីក្រុមហ៊ុន Microsoft របស់គាត់ហ្នឹង MS ហ្នឹងMC ណា Microsoft ហ្នឹង MS ហ្នឹងហើយ Microsoft ហើយរាល់ដែលគាត់ទៅដកលុយគាត់ជាសេដ្ឋីលេខ1ក្នុងពិភពលោកគាត់មានជាងគេក្នុងពិភពលោកយ៉ាងយេពេលដែលគាត់ទៅដកលុយបើគាត់ទៅដល់គេតម្រង់ជួរ100នាក់គាត់ទៅឈរទី101ហ្នឹងឯងមានថាអូឥឡូវខ្ញុំជាអ្នកមានជាងគេលុយនៅធនាគារច្រើនជាងគេលុយធនាគារលុយពិភពលោកជាពាក់ខ្ញុំអីខ្ញុំទៅចូលដកមុនអត់ទេណាគឺគាត់ទៅលំដាប់ណាគាត់ត្រូវឈរនៅជួរលំដាប់នោះដល់គេវាមានអាវប្បធម៌ចែកវប្បធម៌តាមលំដាប់ចែកចម្លែកគ្នាមុនក្រោយអញ្ចឹងវាមួយយ៉ាងដែលគួរឲ្យថាគួរឲ្យស្រឡាញ់ក៏បានដែរថាមិនតាំងដល់ថាម៉េចប៉ុន្តែញាតិញោមសាកស្វែងយល់ខ្លួនឯងកន្លែងនេះមកដល់ពេលក្មេងមកសួរយើងអញ្ចឹងថាអាដដើមគ្នាហ្នឹងអាពេលដដើមគ្នាយើងបានច្រើននោះយើងវាសួរថាមានន័យថាម៉េចឥឡូវយើងគិតសួរយើងថាមានន័យថាម៉េចដែលឃើញដដើមគ្នាហើយរបស់យើងដាក់ច្រើនដែលខ្ញុំកាលណាសមភាពក៏ដឹងថាគិតថានឹងមានរូបភាពដដើមអញ្ចឹងណាហើយយើងអត់ទាន់ថាឥឡូវបើយើងកាត់ចែកគ្នាវិញប៉ុន្តែអព្យាស្រ័យផងវាញាតញោមយើងនៅប្រាំងនេះឃើញថាក្នុងការដដើមនឹងតិចទេហើយការចែកគ្នានឹងច្រើនជាងក្នុងការដដើមវាមានការទាញទទូខ្លះដែរប៉ុន្តែពេលបានមកអ្នកដែលអត់គឺគាត់បែងចែកគ្នាគាត់បែងចែកគ្នានិយាយរឿងដដើមអញ្ចឹងក៏នឹកឃើញដែលធ្លាប់បញ្ចុះសេមាហ្នឹងណាធ្លាប់បញ្ចុះសេមាកន្លែងផ្សេងដដើមកន្លែងខ្លះរហូតដល់មានគ្រោះថ្នាក់ទៀតកន្លែងខ្លះដែលដដើមខ្លាំងពេករហូតដល់មានគ្រោះថ្នាក់ទៀតណាវត្តណាលោកអ្នកដដើមហ្នឹងលោកមានគ្រោះថ្នាក់ទៀតនៅស្រុកយើងកន្លងមកមានអញ្ចឹងទៅមានហូហែដល់ធ្វើឲ្យខ្ញុំកណ្ណាធម៌ភាពនឹងឯងនឹកឃើញអាវត្តពធដដើមគ្នាហើយវប្បធម៌ចែករំលែកនៅស្រុកគេនៅស្រុកយើងអញ្ចឹងទៅចេះតែសម័យគិតថាតើមានពេលមួយដែលប្រជាប្រដ្ឋយើងអាចឈានដល់កម្រិតមួយនឹងអត់ណាតើ20 30 40ឆ្នាំទៅមុខប្រជាប្រដ្ឋយើងនឹងអាចមានមួយកម្រិតនៃ10កម្រិតរបស់គេអត់ណាតាំងពីរបៀបរបបអនាម័យតាំងពីអខៈស្ដោះនៅមុខលោកឆាន់ឯហ្នឹងវាអាចបាត់ទេអាកន្លែងហ្នឹងបើតាយាយផងទៅវត្ត
ឡើងទៅលោកកំពុងតែឆាន់ហ្នឹងក៏ដោយថាទឹកមលូកាកមលូស្ដោះដាក់អូពេញតែអាមុខលោកឆាន់ហ្នឹងបើថាគាត់រៀងកពស់បន្តិចហ្នឹងតាមវហងហ្នឹងស្ដោះខាក់ស្ដោះជូតស្ដោះជូតស្ដោះជូតពេញនោះខំភ្លឺអឺខំភ្លឺខំភ្លឺអឺពេញតែគាត់លោកហ្នឹងឯងអើយខ្ញុំកាណាធម៌ភាពលើកឡើងអញ្ចឹងព្រោះវាជាចំណុចមួយដែលការដាស់តឿនដល់ញាតិញោមយើងផងដែរដើម្បីឲ្យដឹងថាអូយើងត្រូវអាប់ដេតហើយមកដល់ឆ្នាំហ្នឹងហើយមកដល់2019 20ឆាប់ឆាប់ហ្នឹងហើយមុំតែស្វែងយល់អំពីរបៀបរបបអំពីអនាម័យអស់ទាំងហ្នឹងផងចំណុចមួយទៀតនៅសល់ប៉ុន្មាននាទីចុងក្រោយហ្នឹងអឺមានរឿងមួយដែលគួរឲ្យកត់សម្គាល់ចំពោះព្រះសង្ឃយើងជាពិសេសគឺតកតងនឹងសវត្ថិភាពមកពេកខាងអរ៉ុបនៅអរ៉ុបនេះចាមច្រើនចាមអ្នកកាន់សាសនាចាមច្រើនកាលណាបើយើងអឺម៉ោងដល់ម៉ោងហើយនោះមើលឆាប់ម៉ាស់កាលណានៅសល់ពេលសល់3នាទីទៀត2នាទីទៀតប្រហែលចំណុចចុងក្រោយមកដល់អរ៉ុបគេស្គាល់ព្រះសង្ឃពុទ្ធសាសនាយើងពីរប្រភេទមកនេះដូច្នេះងាយនឹងមានគ្រោះថ្នាក់ដែរទី1គេស្គាល់តែព្រះសង្ឃដាឡៃឡាម៉ាចិនទី3ប្រហែលជាខ្ញុំកណ្ដាលអាភិបមិនចាំបាច់លើករឿងរ៉ាវច្រើនដែលតាកតោងនឹងប្រវត្តិដំណើរដើមតោងនៃសម្ដេចសង្ឃរាជដាឡៃឡាម៉ានៃប្រទេសទីបេនឹងខេត្តទីបេនឹងទេមើលទៅហើយញាតិញោមខ្លះអាចយល់បានណាដាឡៃឡាម៉ានឹងទីបេនឹងគឺមានប្រជាប្រិយភាពណាស់ហើយព្រះអង្គនោះឯងដែលទទួលបានមេដាយមាសរបស់ Nobel មេដាយនឹងឯងមេដាយរបស់ Nobel សន្តិភាពនឹងអញ្ចឹងពេលដែលយើងដើរទៅពួកស្បែកខ្មៅជាពិសេសហ្មងណាឃើញយើងហៅវ៉ាដលៃឡាម៉ាដលៃឡាម៉ាហៅយើងអញ្ចឹងឲ្យទៅលឿនអញ្ចឹងយើងដឹងថាហៅយើងហើយប៉ុន្តែពួកវាក៏មានជាអ្នកត្រេកអរអ្នកជ្រះថ្លាជាមួយពួកយើងដែរឬពួកភិកច្រើនមូស្លីមនឹងជារឿងប្រយ័ត្នទី2វាអាចឃើញយើងវាវាយយើងណាពួកនោះវាអាចវាយយើងហ្មងណាពួកស្បែកខ្មៅឬពួកអ៊ីស្លាមហ្នឹងដោយសារតែវាមានគំនុំជាមួយនឹងព្រះសង្ឃនៅភូមាអង្កាលពីប្រហែលជា2ឆ្នាំមកឆ្នាំមុនហ្នឹងហើយខ្ញុំកាលណាអាត្មាភាពអង្កាលនោះក៏បាននិយាយចូលទៅក្នុងកម្មវិធីយើងដែរវាតាកតងនឹងរឿងព្រះសង្ឃយើងទៅវាយពួកជនជាតិចាមវាយពួកមូស្លីមវាយពួកជនជាតិរ៉ូហីញ៉ាហ្នឹងដែលភូមាមិនអនុញ្ញាតឲ្យនៅអ្នកស្រីអង្សាងសុជីហ្នឹងមិនព្រមឲ្យនៅភូមាបាញ់បដាញ់គ្នាចាញ់គ្នាអត់បាយអត់ទឹកឲ្យលោកសង្ឃយើងនឹងទៅជួយវាយគេទៀតណែទៅជួយបដាញ់ទៅជួយវាយគេទៀតធ្វើឲ្យពួកនោះគុំអញ្ចឹងបើយើងដើរបើថាអូនោះលោកសង្ឃភូមាជើយើងភូមាដូចគ្នាហ្នឹងវាអាចវាយយើងចោលទៀតពេលអញ្ចឹងហើយយើងអត់ដឹងអីទេប៉ុន្តែឃើញវាជាអត្តពលមកហើយពេលនោះពួករស់ហិញ្ញានឹងគ្នាមានកលែងនៅណាហើយមានតែពួកជនពួកប្រទេសមានប្រទេសបង់ក្លាដេសហើយអ្នកទទួលយកហើយបង់ក្លាដេសហ្នឹងក៏ប្រទេសនៅក្រោមយើងទៅទៀតនិយាយពីថាក្រតែឥឡូវប៉ុណ្ណឹងចុះដោយសារពេលវេលាយើងអត់ណ້ອຍទៀនណ້ອຍផលទៅមុខទៀតទេហើយញាតិញោមចូលរួមឧបត្ថម្ភផងហើយផ្ដាំទៅបងមករៀនហ្នឹងហើយប៉ុណ្ណឹងចុះដោយសារពេលវេលាយើងអស់ហើយចាំបើថាមិនមកស្អែកយើងបន្តទៀតណាហ្នឹងឯងហើយលេខទូរស័ព្ទដែលចូលរួមឧបត្ថម្ភលេខណោដែរទេពេលវេលាយើងអស់ហើយលេងហើយអញ្ចឹងចុងក្រោយកម្មវិធីពោជ័យជីវិតសូម
ក្រាបថ្វាយបង្គំលាហើយនឹងចម្រើនពរលា